ថ្ងៃសៅរ៍ចុងសប្តាហ៍ខ្ញុំចង់ទៅមកឆៃសុំលេខយកប្រហុកមួយដែលមានវិធថាញោមទៅខកផងមិនទៅខកផងលើអង្គខាងចុងដែរអង្គខាងទៅលើចាំតែមិនមកគេយោណាក៏មានបន្លែវិញមកកាប់ខ្ញុំមានជីវិតទឹកអស់ចឹងហើយអង្គមកយកតាមគេទៅណាចាំគេទៅចាំចុងមកយកជីមកណាយើងមកដាក់ចូលចានមកមកមិនដាក់ចានមកអេឈប់ទៅតែមកដាក់ទៅឡានឯងអូនដាក់អូនដាក់ជីមុនតាអេចាំមកការេបើអត់មកការេបើមកបើទៅមានណាមកជីមកតាមវិញទៅមកទៅចាំមកចាំមកមកយកសំជីមកចានទៀតមកចាបាទហើយមកពេលរបស់ជីមកអើតែកោចុងបលិកមួយសម្រាប់ឱកាសបងជុំបិណ្ឌថ្ងៃ30នេះបិណ្ឌមួយអញ្ចឹងទាំងម៉ែអូនមានវេការទាំងអស់នេះអាចទៅទៅវត្តទៀតនោះទៀតទៅកោជារបស់កំដរដៃរបស់ជូនដល់អង្គគុំនេះឲ្យសុខសប្បាយណាស់ព្រោះអញ្ចឹងស្លាប់កំបងខាង3កំបង20កំបងខាង3កំបងអង្កេះ100កំបងខាង50នេះសម្រាប់ជូនបិណ្ឌយល់ណាបានមកនោះវាហើយឯកងមួយមួយមួយដល់ទៅដៃខែ3 3ឯកស្មានដល់ទៅទីក្រុងទី1បាទអញ្ចឹងដល់ថាពេលយូរមកហូបនេះមានជីទៀតឲ្យគាត់ទៅដល់ហើយខ្ញុំថាយកជីមកចាំយកជីមកទីថ្មីបានធ្វើបានគាត់មិនប្រឡងជីមកអឺឯកងមកមានជីនេះទៅវិញគេក៏តែខកកំពុងតែមានជីមានជីនេះມັນទៅតែវិញអត់ស្គាល់ហើយនេះមកនឹងជាស្ទឹមកំហងផ្លិតហើយជាមួយកោឆ្នាពីនេះខ្លះអត់បានទេបាទពីនេះខ្លះបានតែអាពីនេះខ្លះមកនេះអត់បានទេបាទអញ្ចឹងខ្ញុំសូមជូនបងប្អូននេះជូនបងប្អូនមកនេះជូនបងប្អូននេះណាហើយងាយងាយទេបងប្អូនណាមិនដឹងអត់បានទេជាពិសេសបងអងបងប្អូនសង្កេតមើលផ្ទះធ្វើជូនអដំព្រះទីអរំស្វាមីអត់មានជីវិតស្លាញ់បងខ្ញុំបានតែចង់សម្រាប់ហើយយើងខកកងចិនហើយតែកងទៀតមកកំប៉ុងមានគឺមាន4ទៅ5ត្រីក៏ពូតិចមកបើឃើញអស់នេះ4ទៅ5ត្រីបាទនេះកំប៉ុង5ត្រីហើយខ្ញុំសូមដាក់មកកងទៀតយកពីកំប៉ុងហ្មងបាទខ្ញុំយកពីកំប៉ុងដាក់ខណាខពីកំប៉ុងយើងដាក់មកកំប៉ុងទៀតនេះ5ត្រីទៀតសម្រាប់តាមពិតទៅបើយើងតាម3នាក់បើយើងឆាបើយើងឆាវិញដាក់ទឹកកំប៉ុងនេះគឺលំឡើង3នាក់គឺឆ្អែតតែមកចុះមកនេះគឺមិនអូសុំសុភីឲ្យសំនេះមកអាបាបានព្រោះឆ្មាព្រោះឆ្មានេះក៏បានដែរខ្ញុំតែប៉ុណ្ណេះក៏ហូបបានមិនតែមិនខាងខ្លួនបើយើងពីបសិនអូសុំសុំដាក់នេះណាអត់ទេកាមេរ៉ាខោទៅមកបាននេះបានហើយមកជួយទៅយើងមានសិនយើងសិនសិនបើខ្វះគ្រឿងយើងខែតែខ្ញុំទៅជាខ្វះនេះមិនដូចបងបើខ្វះយើងខែស្លឹកទឹកត្រីបាទខែទឹកក៏បានតែមិនសូវសុខបានតែខ្ញុំមិនដូចជាបងមិនខែគ្រឿងណាបងហើយខ្ញុំគុំមកតែ
anh vướng thôi. Nhóm này nhóm người mình đang ok mà. Chính xác có một cái nhất, một cái kia. Kia chung là đồng là này, mình chỉ cần trong các bạn à. Clan của bạn, không phải của bạn. Không muốn thế đấy. Stop.